វគ្គបណ្ដុះបណ្ដាលមន្ត្រីត្រួតពិនិត្យមន្ត្រីសម្ភារស្ដីពីការប្រមូលទិន្នន័យអង្កេតចន្លោះចម្រឿនប្រជាជននៅព្រះរាជាណាចក្រកម្ពុជាឆ្នាំ2024នៅខេត្តបន្ទាយមានជ័យដើម្បីឲ្យមន្ត្រីត្រួតពិនិត្យមន្ត្រីសម្ភារមានសមត្ថភាពចំណេះដឹងចំណេះធ្វើគោរពវិន័យមានឆន្ទៈមុះមុតសិលធម៌ប្រកបដោយវិជ្ជាជីវៈមន្ត្រីផែនការខេត្តបន្ទាយមានជ័យបានរៀបចំពិធីបើកវគ្គបណ្ដុះបណ្ដាលមន្ត្រីត្រួតពិនិត្យមន្ត្រីសម្ភារស្ដីពីការប្រមូលទិន្នន័យអង្កេតចន្លោះចម្រឿនប្រជាជននៅព្រះរាជាណាចក្រកម្ពុជាឆ្នាំ2024នៅខេត្តបន្ទាយមានជ័យក្រោមអធិបតីភាពលោកឈឿនក្រៃយ៉ងអភិបាលរងខេត្តបន្ទាយមានជ័យដោយមានការចូលរួមពីលោកពេជ្រពោធិ៍ទីប្រឹក្សាក្រសួងផែនការនិងជាមន្ត្រីប្រចាំតំបន់លោកស្រីព្រំសីណាប្រធានមន្ត្រីផែនការខេត្តបន្ទាយមានជ័យវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី26ដល់ថ្ងៃទី30ខែមេសាឆ្នាំ2024ធ្វើនៅមន្ទីរផែនការខេត្តបន្ទាយមានជ័យបន្ទាប់ពីលោកស្រីព្រំសីណាប្រធានមន្ទីរផែនការខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ស្វាគមន៍និងរៀបការអំពីគោលបំណងនិងសារៈសំខាន់បំផុតនៃអង្កេតចន្លោះចម្រឿនប្រជាជននៅព្រះរាជាណាចក្រកម្ពុជាឆ្នាំ2024នៅខេត្តបន្ទាយមានជ័យដែលត្រូវធ្វើមិនអាចខ្វះបានដើម្បីឆ្លើយតបសេចក្តីត្រូវការប្រើប្រាស់ទិន្នន័យចម្បងដែលមានការកើនឡើងជាលំដាប់របស់ក្រសួងស្ថាប័នអង្គការជាតិនិងអង្គការអន្តរជាតិនានាសម្រាប់ជាធាតចូលដល់សំខាន់ក្នុងការរៀបចំគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចរួមមកថ្លែងនៅក្នុងឱកាសនោះលោកឈឿនក្រៃយ៉ងអភិបាលរងខេត្តបន្ទាយមានជ័យបានមានប្រសាសន៍លើកឡើងថាវគ្គបណ្ដុះបណ្ដាលនេះពិតជាមានសារៈសំខាន់ណាស់ក្នុងគោលបំណងចុះប្រតិបត្តិការសម្ភារតែមូលដ្ឋានចំនួន9ក្រុងស្រុក30ឃុំសង្កាត់និង30ភូមិដែលចាប់ពីថ្ងៃទី3ដល់ថ្ងៃទី15ខែឧសភាឆ្នាំ2024នៅក្នុងខេត្តបន្ទាយមានជ័យជាពិសេសគឺដើម្បីជំរុញការអនុវត្តការងារឲ្យបានជោគជ័យប្រកបដោយគុណភាពល្អប្រសិទ្ធភាពនិងបានទាន់ពេលវេលាលោកអភិបាលរងខេត្តបន្ទាយមានជ័យបានសង្ឃឹមយ៉ាងមុតមាំថាអស់លោកស្រីជាមន្ត្រីត្រួតពិនិត្យនិងមន្ត្រីសម្ភារត្រូវខិតខំរៀនសូត្រនិងពិភាក្សាគ្នាយ៉ាងសកម្មជាមួយក្រុមគ្រូបង្គោលស្នូលបច្ចេកទេសរបស់វិទ្យាស្ថានជាតិស្ថិតិនៃក្រសួងផែនការដែលមានបទពិសោធន៍ជាច្រើនក្នុងការងារជំរឿននិងអង្កេតសម្រាប់យកទៅអនុវត្តការងារអង្កេតចន្លោះជំរឿនប្រជាជននេះឲ្យទទួលបានជោគជ័យជាពិសេសត្រូវបន្តសហការល្អជាមួយមន្ត្រីប្រចាំតំបន់មន្ត្រីជំនួយការតំបន់និងប្រធានមន្ត្រីផែនការខេត្តក្រោមកិច្ចសហការបច្ចេកទេសពីមន្ត្រីប្រចាំតំបន់មន្ត្រីជំនួយការតំបន់ពីវិទ្យាស្ថានស្ថិតិដើម្បីអនុវត្តការងារសម្រាប់បានជោគជ័យប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់ Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា